ល្បីល្បាញយូរហើយពុកម៉ែបងប្អូនណាប៉ុន្តែខ្ញុំបាទពេជ្ររតនាមិនដែលបានទៅដល់មិនដែលបានទៅថតទេទើបតែកាលពីថ្ងៃទី22សីហាឆ្នាំ2026នេះក្រោមការដឹកនាំរបស់ព្រះអង្គគ្រូព្រះនាមស៊ូអែមដែលជាព្រះចៅអត្តការវត្តទួលទ្រាជើងនឹងបានដឹកនាំបរិស័ទរួមជាមួយនឹងខ្ញុំបាទទៅធ្វើបន់យកចហាន់បិណ្ឌបាតទៅថ្វាយប្រគេនព្រះសង្ឃនៅវត្តដំរិលនេះ ដែលព្រះអង្គគ្រូគឺជាព្រះចៅអត្តការវត្តដំរិលព្រះនាមឈិនពេជ្រព្រមទាំងព្រះអង្គគ្រូមានងារមួយទៀតគឺជាអនុគុណស្រុកអូរងឪណាពុកម៉ែបងប្អូនណាបាទខ្ញុំបាទពេជ្ររតនាសូមគោរពនិងជម្រាបសួរដល់អស់លោកលោកស្រីអ្នកនាងកញ្ញាអ៊ំពូមីងមាលោកតាលោកយាយប្រជាពលរដ្ឋទាំងអស់ជាទីគោរពជាទីរាប់អានកាលពីថ្ងៃទី22សីហាឆ្នាំ2026ព្រះអង្គគ្រូព្រះនាមស៊ូអែមដែលជាព្រះចៅអត្តការវត្ត ទួលទ្រាជើងបានដឹកនាំបរិស័ទទៅពីខាងឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំដើម្បីយកចង្ហាន់បិណ្ឌបាតបាយសម្លទៀនព្រះវស្សារួមជាមួយបច្ច័យបាំងស្គរនិងបច្ច័យកសាងដើម្បីទៅថ្វាយប្រគេនដល់ព្រះសង្ឃដែលគង់ចាំព្រះវស្សានៅវត្តដំរិលបាទឃើញថាបរិស័ទទៅពីខាងនេះទៅដូចជា6 7ឡានពុកម៉ែបងប្អូនណាហើយអឺបរិស័ទទាំងអស់ប្រហែលជាជិត100នាក់បងប្អូនច្រើនណាស់បងប្អូនណាបាទដើម្បីយកចង្ហាន់បិណ្ឌបាតនឹងទៅប្រគេនព្រះសង្ឃនៅវត្តដំរិលនេះបងប្អូនណាឃើញថាលោកតាលោកយាយសស្រាក់សស្រាំណាបងប្អូនអើយងើបតាំងពីម៉ោង4ម៉ោង5ភ្លឺដើម្បីធ្វើចង្ហាន់រួមជាមួយនឹងបាយសឡហើយខ្ញុំបាទហ្នឹងក៏ងើបពីម៉ោង4ម៉ោង5ដែរបងប្អូនបាទធ្វើចង្ហាន់ដូចគ្នាបងប្អូនណាប៉ុន្តែម្នាក់មួយស្រាក់មួយអ្នកមួយស្រាក់ទេបងប្អូនណាមានបាយសម្លក៏ដូចជាភេសជ្ជៈរួមមួយនឹងបច្ច័យតិចតួចម្នាក់ដើម្បីធ្វើគេហៅជាធ្វើបន់រួមគ្នាបងប្អូនណាបាទបន់បច្ច័យ4រួមគ្នាដើម្បីយកទៅប្រគេនព្រះសង្ឃនៅវត្តដំរិលនេះបាទឃើញថាលោកតាលោកយាយស្រស់គ្នាណាបងប្អូនអើយនៅខាងទូទ្រាជើងទូទ្រាត្បូងទូសបោថ្នល់ទៅតឹងជប់នេះបាទស្រស់ស្រួលគ្នាណាស់ឲ្យតែព្រះគ្រូព្រះចៅអត្តការវត្តទូទ្រានឹងថាចង់យកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅវត្តណាវត្តណីហ្នឹងគឺលោកតាលោកយាយត្រៀមលក្ខណៈទុកជាមុនមួយថ្ងៃពីរបងប្អូនណាហើយនៅក្នុងឆ្នាំ2026នេះនៅក្នុងការចូលព្រះវស្សានេះខ្ញុំបាទក៏បានយកចង្ហាន់បិណ្ឌបាតបាយសឡហើយនឹងបច្ច័យនឹងទៅជាមួយនឹងព្រះសង្ឃរួមជាមួយនឹងលោកតាលោកយាយនេះបាន6វត្តគេដែរបងប្អូនណាបាទហើយបានថតរូបដើម្បីចែកចាយពុកម៉ែបងប្អូនក្រន់នឹងទស្សនាថាវត្តនេះរូបការរៀបចំហេដ្ឋារចនាសម្ព័ន្ធយ៉ាងម៉េចរូបនៅវត្តនោះយ៉ាងម៉េចក៏បានបងប្អូនបានឃើញតាមរយៈ page របស់ខ្ញុំបាទដែរអញ្ចឹងសូមជួយ follow ផងហើយនៅពេលដែលប្រគេនព្រះសង្ឃហើយក្រោយពីព្រះសង្ឃឆានរួចដល់វេនគេហៅថាញោមប្រុសញោមស្រីបរិស័ទទាំងអស់គ្នានឹងអញ្ជើញភាសាទៅហើយថែមទាំងមានការថតរូបទុកអនុស្សាវរីយ៍ហើយខ្ញុំបាទក៏បានដើរថតទិដ្ឋភាពជុំវិញបាទជុំវិញនៅក្នុងបរិវេណវត្តនឹងបងប្អូនឃើញថាវត្តនេះព្រះគ្រូបានរៀបចំយ៉ាងស្រស់ស្អាតដោយពាក្យគិថាមែនថាវត្តដំរិលហ្នឹងគឺស្រស់ស្អាតណាស់ហើយសូមបញ្ជាក់ដល់ពុកម៉ែបងប្អូនលោកតាលោកយាយថាវត្តដំរិលនេះគឺស្ថិតនៅក្នុងឃុំដំរិលស្រុកអូរងឪខេត្តត្បូងឃ្មុំណាបងប្អូនណាបាទសូមអរគុណច្រើនពុកម៉ែបងប្អូនបាទសូមជួយ like share ទាំងអស់គ្នាបាទ។